មុនមានអត់ទេផងពីទី1អត់ដែរអត់ដែរទី2អត់ទីកណាចាំស្រុកជ្រៀងមួយនឹងជាគំរូជាគំរូ បានមកទៀត ណាជាគំរូសម្រាប់យើងទាំងអស់គ្នាណាការចូលរួមការសហការកិច្ចការងារពុទ្ធសាសនាការងារសង្គមគឺថាមានការចូលរួមដែរតែការចូលរួមនោះដូចជាចុកដៃចុកជើង លោកមួយរឿង មិនមែនចូលរួមក្នុងនាមជាម្ចាស់ ជ័យបង ជំនួយនឹងម្ចាស់អំណាចតែយើងត្រូវពេញកន្លះកិច្ចភារកិច្ចដែលគួរត្រូវទទួលអនុវត្ត តុង ផែនការនៃមួយពីគណៈសង្ឃនាយកពីមេគុណខេត្តផ្សេងតែគឺថាការធូររលឹងធូររលឹងណាឥឡូវតែយើងគិតថា2026បើយើងគិតរាយរាតាំងពីណាពីណីមកវាវែងណាស់ចំពោះស្រុកកជ្រីមួយ2024យើងបង្2023 22 23 24 3ឆ្នាំទៅយើងបង្កើតមូលនិធិត្រូវត្រួងពុទ្ធសិក្សាខេត្តតែថាពុទ្ធមជ្ឈសិក្សាខេត្តដោយឡែកស្រុកនានាបានចូលរួមទៅបីថាមកវត្តតាមនោះយើងសុំមកវត្ត30000មកវត្ត30000ជាងចាំបានចូលរួមសិក្សាគ្រប់ស្រុកទាំងអស់រយៈ3ឆ្នាំណាឲ្យឡែកស្រុក2មិនបានបោះរហូតឥឡូវណាគឺស្រុកតែជ្រៀងនិងស្រុកជាយកណាព្រោះតែអ្នកនេះវិញទេណាព្រោះមុនរសាប្រគេននឹងថាមិនចង់បានចំហអីទេឥឡូវអ្នកនេះទៅជាយើងអត់មានបានអត់ដើម្បីឲ្យកាន់ឲ្យតែថាស្រុកមិនអនុវត្តមិនគោរពតាមដំណើរការនៃការចូលទៅតែមិនមែនថារឿងនេះមិនថាតម្រូវការស្រុកមួយទេយើងត្រូវតម្រូវការគ្រប់ស្រុកទាំងអស់ក្នុងខេត្តចឹងស្រុកនេះក៏សិក្សាគ្រប់ស្រុកតែដល់ឡែកស្រុកពីរនឹងបងមិនទាន់បានសម្រាប់ឆ្នាំ2024បាក់ស្រុកតែជាមួយស្រុកជាជាមួយមកអត់ណាថ្ងៃក្រោយថ្ងៃក្រោយគណៈនេះថាគណៈមកគេក្រោយក្រោយដល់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 ចូលមក2025យើងបាត់មូលនិធិត្រទ្រង់ពុទ្ធសិក្សាខេត្តដោយមានឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តគាត់ព្រួយតាមធ្វើជាសមាគមពុទ្ធសាសនាខេត្តព្រៃវែងដោយមានឯកឧត្តមអភិបាលខេត្តគាត់អ្នកជាអ្នកដឹកនាំធ្វើសមាគមនឹងឲ្យការចូលរួមទៅតាមមន្ត្រីសង្ឃតាមការស្រុកតាមការវត្តហើយយើងប្រជុំឯកភាពគ្នាថាមកវត្តមួយខែសុំ30000ចាំសម្រាប់មួយឆ្នាំមួយវត្ត360,000 36,000ចាំគឺតែស្រុកតែបងគ្រប់ដូចជាបានត្រឹមពាក់កណ្ដាលទេក្នុងខេត្តយើងហ្នឹងប្រហែលពាក់កណ្ដាលគឺថាស្រុកវា12ក្រុមមួយទៀត13ទៅបានតែ6 7លេខក្រៅនៅ6ស្រុកទៀតមិនតបងគ្រប់ហើយ